រថយន្តអឺបុកម៉ូតូរបំបាំមិញឥឡូវបានខាត់ខាត់បានហើយបាទបងករណីហ្នឹងមិនដែរបង ខ្ញុំបើកពីចូលផ្លូវធំមក បាទ ហើយពេលហើយទៅខ្ញុំមកដល់កន្លែងផ្សារហ្នឹងខ្ញុំរៀបឡើងគេ បាទបាទ ខ្ញុំជាឈ្មោះតិចប៉ុន្តែខាងប្អូនពីរនាក់ហ្នឹងក៏បើកមកលឿនខ្ញុំទេតខ្ញុំមិនអាចខ្ញុំមិនអាចទៅទៅគៀបគេមកកើតទៅ បាទនេះគឺជាតកង់បរថយន្ត យកមកទៅតទៅហើយឲ្យទៅ ឡានអត់កន្លែងណាទៅបង ហ៎ ខ្ញុំបើកឡានទៅ បាទតកង់បាទនៅក្នុងរថយន្តនោះបាទស្ថានភាពរបស់គាត់គឺរងរបួសធ្ងន់ធ្ងរខ្លាំងមែនទែនបាទឥឡូវនេះកំពុងតែត្រូវការឡានពេទ្យបាទផ្លូវខាងជើងស្តុបវត្តអង្គតមិចបាទឡើងមកខាងអឺជើងបាទក្នុងទឹកដីសង្កាត់អូបៃកមបាទខណ្ឌសែនសុខបាទរាជធានីភ្នំពេញ បាទម៉ូតូគឺប្រភេទរៀមសង់បាទយើងមើលទៅស្លាកលេខកំពង់ចាមបាទ 1E 06និង60បាទដែលមានគ្នា2នាក់បាទដែលបុកជាមួយនឹងរថយន្តបាទយើងមើលបកគោភ្លើងនេះគឺប្រភេទបកគោភ្លើងដែលធំខ្លាំងមែនតើបាទថ្មហើយមនុស្សបោកបោកផ្ទប់ជាមួយនឹងបកគោភ្លើងនេះគឺឈាមច្រើនមែនតើតែម្ដង នេះរថយន្តឥឡូវគឺខាត់បានហើយជាប្រភេទបាទរថយន្ត Ford បាទឥឡូវនេះគឺកម្លាំងសមត្ថកិច្ចនៃប៉ុស្តិ៍នគរបាលស្កាត់អូបៃកមបាទយកទៅហើយបាទនាំទាំងអ្នកបើកបរទាំងរថយន្ត បាទនេះតកង់អ្នកបើកបរជនបាទទីទៅលើត្រូវបានសមត្ថកិច្ចបាទគាត់បាទត្រៀមនឹងការយកទៅបោះឬមួយក៏ទៅអធិការខណ្ឌសែនសុខបាទពាក់ព័ន្ធនឹងករណីបាទរថយន្តរបស់គាត់បុកជាមួយនឹងម៉ូតូបាទបណ្ដាលឲ្យមនុស្សបាទរងរបួសធ្ងន់បាទចំនួន2នាក់បាទនេះម៉ូតូភាគីខាងម៉ូតូគឺចំនួន2នាក់បាទគឺរងរបួសធ្ងន់ម្នាក់គឺបោកទប់ជាមួយនឹងបកគោភ្លើងបាទនេះរថយន្តដែលបុកជាមួយនឹងម៉ូតូបាទភ្លាមហ្នឹងគឺព្យាយាមในការបើករត់បាទទៅឆ្ងាយមែនទែនក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋហើយនឹងកម្លាំងសមត្ថកិច្ចបាទនៃអធិការខណ្ឌសែនសុខបាទធ្វើការបដិញខាត់យកមកវិញបាទនោះគឺបុកនៅចំចំហៀងផ្នែកខាងឆ្វេងបាទស្គាល់នៃរថយន្តណាបាទយ៉ាងណាមិញជុំវិញពាក់ព័ន្ធនឹងករណីខាងលើនេះយើងអត់ទាន់ដឹងថាតើភាគីខាងណាខុសខាងណាត្រូវទេប៉ុន្តែភ្លាមភ្លាមគឺអ្នកបើកបររថយន្តបាទព្យាយាមในការបើករថយន្តបាទរត់គេចចេញពីចំណុចនៃទីតាំងកន្លែងកើតហេតុក៏ត្រូវបានកម្លាំងបងប្អូនប្រជាពលរដ្ឋរួមជាមួយនឹងកម្លាំងសមត្ថកិច្ចបាទមូលដ្ឋាននៃសង្កាត់អូបៃក្អមបាទខណ្ឌសែនសុខធ្វើការបដិញភ្លាមភ្លាមតែម្ដងបាទធ្វើការខាត់យកមកវិញបាទម្នាក់ហ្នឹងគឺបោកទប់ជាមួយនឹងបកគោភ្លើងនេះបាទបណ្ដាលឲ្យរងរបួសធ្ងន់បាទឈាមអឺប្រឡាក់បាទពេញហ្នឹងតែម្ដងណាបាទចំណុចទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវបេតុងបាទក្បែរនឹងវត្តស្តុបវត្តអង្គតមិញ បាទនេះគឺជាតកង់បរថយន្ត យកមកទៅតទៅហើយឲ្យទៅ ឡានអត់កន្លែងណាទៅបង ហ៎ ខ្ញុំបើកឡានទៅ បាទតកង់បាទនៅក្នុងរថយន្តនោះជាប្រភេទបាទរថយន្ត Ford បាទផ្លូវបេតុងបាទឡើងមកផ្សារត្រពាំងលវាក្នុងទឹកដីសង្កាត់អូបៃកមខណ្ឌសែនសុខរាជធានីភ្នំពេញឥឡូវនេះឃើញថាខាត់រថយន្តទាំងតកង់ទាំងរថយន្តបានហើយបាទតកង់នៅក្នុងរថយន្តនោះ